ក្រុមគ្រូពេទ្យអង្គការគ្រីស្ទៀនសហការជាមួយនឹងមន្ទីរសុខាភិបាលខេត្តប៉ៃលិនចូលព្យាបាលជំងឺជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃ ក្រុមគ្រូពេទ្យស្ម័គ្រចិត្តរបស់អង្គការគ្រីស្ទៀនមកពីសហរដ្ឋអាមេរិករួមជាមួយនឹងលោកគ្រូចាស់ខាងគ្រូសាសនាមកពីខេត្តបាត់ដំបងនិងខេត្តប៉ៃលិនជាច្រើនអ្នកបានសហការជាមួយនឹងគ្រូពេទ្យនៃមន្ទីរសុខាភិបាលខេត្តប៉ៃលិនធ្វើការពិនិត្យសុខភាពប្រជាពលរដ្ឋព្យាបាលជំងឺទូទៅជំងឺមាត់ធ្មេញនិងកាត់វេនតាជូនមនុស្សចាស់ដែលឥតគិតថ្លៃការពិនិត្យនិងព្យាបាលនេះធ្វើឡើងចាប់ពីថ្ងៃទី8ដល់ថ្ងៃទី9
ខេត្តបាល់ឡិនបានឯងថាកាលពីថ្ងៃទី8ខែមិនិលមានអ្នកជំងឺក្មេងចាស់ប្រុសស្រីចូលព្យាបាលចិត្តពីរយនាក់អ្នកខ្លះកើតជំងឺក្រពះពោះវៀនចាស់ស្បឹកដៃជើងផ្ដាសាយឈឺក្បាលវិលមុខនិងមានជំងឺផ្សេងៗជាច្រើនទៀតចលកវិជ្ជបណ្ឌិតបានបញ្ជាក់ថាគ្រូពេទ្យស្ម័គ្រចិត្តមួយចំនួនរបស់អង្គការខាងលើនេះមកពីសហរដ្ឋអាមេរិកនាំយកថ្នាំមកតបពីប្រទេសរបស់គេចាំដើម្បីចែកជូនទៅដល់អ្នកជំងឺដែលចូលព្យាបាល រីឯអ្នកឈ្មោះថ្មីកតធ្វើការព្យាបាលដករកដាក់ថ្មីថ្មីផងដែរហើយក៏មានគ្រូពេទ្យជំនាញខាងផ្នែកនិងពិនិត្យនិងព្យាបាលព្រមទាំងវ៉ាស់វ៉ែនតាមកញុបជូនពួកគាត់ផងដែរ